ខ្ញុំមកបានឯងមកគិតហើយយកឲ្យខ្ញុំទៅដឹកទៅបានគាត់ស្អីឡើងគាត់ឲ្យខ្លះហើយយកកំទៅអង្គនេះហើយក៏អីទុំមិនតាចាំនិយាយថាគេមូលព្រោះម៉េចបានកងហើយទៅបានកងហ្នឹងហើយគាត់មានរួងដាក់ទៅដកលុយបាច់ទៅផតតែយហាត់នោះមិនប្រមោទទុកឯណានោះអូបើយបើនេះចាំទៅដកបើដុំគាត់ឲ្យខ្លះហើយខ្ជិលមិនតិចមិនខ្ជិលច្បាស់បើហត់ជាងត្រូវអើគាត់កងទុកទៅមានថៃឯនោះមិនកងទុកទៅដល់ដើមប្រមោទទៀតហើយបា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 យ
Oh.